ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាស្ទីលថតរូបលើកំរាលព្រំក្រហមដ៏ចម្លែកចាសរបស់តារាកូរ៉េទាំងនេះធ្វើឲ្យ Fan តប់សំណើចមិនបានចាសជាការពិតណាស់រាល់ពេលដែលមានកម្មវិធីប្រគល់ពានរង្វាន់ធំប្រចាំឆ្នាំម្ដងចាសនោះហើយជាពេលវេលាដែលតារាល្បីៗមានឱកាសបានបញ្ចេញនៅភាពលោឆាយនៃម៉ូដសម្លៀកបំពាក់របស់ខ្លួនចាក៏ដូចជាបើកបង្ហាញសម្ភារៈទំនើបចេញជាសាធារណៈចំពោះមុខមហាជនចាហើយទីបំផុតចាហើយនៅទីបំផុតពួកគេក៏បានបង្ហាញវានៅលើកាមេរ៉ាព្រំពណ៌ក្រហមដ៏អស្ចារ្យចាពីមុខកាមេរ៉ាជាច្រើនឆ្លៀតក្នុងឱកាសដែលតារាល្បីៗជាច្រើនណាត់គ្នាបង្ហាញភាពលោឆាយក្នុងនោះក៏មានតារាល្បីៗមួយចំនួនចាទទួលបានចំណាប់អារម្មណ៍ថ្មីពីអ្នកគាំទ្រនៅពេលដែលពួកគេបង្ហាញកាយវិការចម្លែកដែលតារាផ្សេងមិនអាចធ្វើបាននៅពីមុខកាមេរ៉ាចាយ៉ាងណាមិញសកម្មភាពដ៏ចម្លែកទាំងនោះបានធ្វើឲ្យអ្នកគាំទ្រអស់សំណើចហើយមិនចាឲ្យត្រូវបានរាប់បញ្ចូលក្នុងកម្រងរូបភាពលើកាមេរ៉ាព្រំក្រហមដ៏មានភាពចម្លែកបំផុតប្រចាំឆ្នាំចាចង់ដឹងថាតើតារាល្បីៗហ៊ានថតរូបស្ទីលចម្លែកដល់កម្រិតណានោះចាទស្សនារូបភាពខាងក្រោមចាទី1គឺក្រុម BTOB ចាទី2គឺ Mamamoo ចាទី3គឺ BTS ចាទី4គឺ Wanwan ចាទី5គឺ Block B ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា